អញ្ចឹងមុននឹងបើកវគ្គសុំលើករឿងមួយមកនិយាយសិនណានេះណាណាវាសនាចង់លើករឿងមួយមកនិយាយគឺរឿងទស្សនកិច្ចរបស់លោកប្រធានាធិបតី Donald J. Trump ណាទៅកាន់ដែនអាស៊ីដែលជើងដំណើរទី1របស់លោកបានចុះចតនៅឯប្រទេសជប៉ុនបន្ទាប់មកកូរ៉េខាងត្បូងហើយបន្ទាប់មកទៀតគឺប្រទេសចិនបន្ទាប់ពីប្រទេសចិនគឺប្រទេសវៀតណាមដែលលោកចំណាយពេល2ថ្ងៃនៅប្រទេសវៀតណាមគឺនៅថ្ងៃទី11និងថ្ងៃទី12អញ្ចឹងហើយតាម11 12អញ្ចឹងហើយហើយនឹងលោកនឹងបន្តដំណើរជើងចុងក្រោយរបស់លោកទៅប្រទេសហ្វីលីពីនដំបូងតាមការពិតលោកអ្នកដឹងជ្រាបព័ត៌មានអំពីដំណើររបស់លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិក Donald J. Trump ទៅកាន់អាស៊ីហើយអញ្ចឹងខ្ញុំបាទនឹងជម្រាបលោកអ្នកអំពីរឿងរ៉ាវមួយចំនួនដែលគេមិននិយាយនៅក្នុងកញ្ចក់ទូរទស្សន៍គេមិននិយាយនៅក្នុងទំព័រកាសែតច្រើនប៉ុន្តែជារឿងមួយដែលលោកអ្នកគួរជ្រាបសំទោសទៀតសំក្អកមួយបាទរងាដំណើរមុនការសូមបញ្ជាក់ថាមុនការចេញដំណើររបស់លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិក Donald J. Trump ទៅកាន់អាស៊ីមានការរៀបចំនៅប្រព័ន្ធសន្តិសុខនៃដំណើររបស់លោកប្រធានាធិបតីដូចតទៅទី1នៅពេលដែលធ្វើដំណើរលោកប្រធានាធិបតីនៃសហរដ្ឋអាមេរិកមិនធ្វើដំណើរជាមួយនឹងលោកអនុប្រធានាធិបតីទេណាពីព្រោះលោកអនុប្រធានាធិបតីត្រូវនៅឲ្យឆ្ងាយពីលោកប្រធានាធិបតីនៅក្នុងលក្ខណៈដែលមានអបតិវៈហេតុគ្រោះថ្នាក់ដែលលោកអនុប្រធានាធិបតីនៃសហរដ្ឋអាមេរិកអាចនឹងចូលកាន់កិច្ចការជំនួសជាបន្ទាន់បានបន្ទាប់មកទៀតនៅពេលដែលធ្វើដំណើរទៅបរទេសលោកនាយលោកប្រធានាធិបតីត្រូវមានដំណើរជាមួយនឹងគណៈប្រតិភូដែលមានលោករដ្ឋមន្ត្រីក្រសួងការបរទេសនៃសហរដ្ឋអាមេរិកអមដំណើរផងឬក៏ទៅជួបនៅកន្លែងចំណុចណាមួយដូច្នេះឋានៈរបស់លោករដ្ឋមន្ត្រីក្រសួងការបរទេសនៃសហរដ្ឋអាមេរិកគឺជាឋានានុក្រមដ៏សំខាន់អញ្ចឹងនៅពេលដែលលោកប្រធានាធិបតីអញ្ជើញធ្វើដំណើរម្ដងម្ដងវីរៈជនដ៏សំខាន់នៅក្នុងគណៈរដ្ឋមន្ត្រីគឺលោកប្រធានាធិបតីហើយនិងលោករដ្ឋមន្ត្រីក្រសួងការបរទេសណាទេណាអញ្ចឹងយើងក៏ឃើញហើយថានៅពេលដែលលោកត្រាំបានអញ្ជើញទៅអាស៊ីលោកអនុប្រធានាធិបតីអត់អញ្ជើញទៅទេត្រូវនៅប្រចាំការសុស្ដីនរ៉ាត្រូវនៅប្រចាំការនៅសហរដ្ឋអាមេរិកមុននឹងការធ្វើដំណើរនេះតើការធ្វើដំណើររបស់លោកប្រធានាធិបតីត្រាំនេះបានរៀបចំពីអង្ការសូមបញ្ជាក់ថាការធ្វើដំណើររបស់លោកប្រធានាធិបតីត្រាំបានចាប់ផ្ដើមរៀបចំឡើងតាំងពីមួយសប្ដាហ៍ក្រោយលោកប្រធានាធិបតីត្រាំបានស្បត់ចូលកាន់តំណែងណាហើយដូចមិនដឹងបានជាប្រញាប់ប្រញាល់រៀបចំម្លេះពីព្រោះគេត្រូវការពេលវេលាយ៉ាងច្រើនដើម្បីនឹងសិក្សាអំពីសុខភាពរបស់
លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិកដែលជាប្រធានាធិបតីនៃមហាអំណាចដ៏ធំបំផុតហើយជាមហាអំណាចទូលអញ្ចឹងនៅក្នុងការការពារសន្តិសុខលោកអ្នកជ្រាបហើយថាកូរ៉េខាងជើងរបបផ្ដាច់ការខុសខើគឹមចុងអិនឬក៏ខ្ញុំបាទហៅថាអំណាចអាជ្រូកបានបូញមាត់បាត់ដំដៃក្រអឺតក្រទមដូចជាសត្វហ៊ីងដាក់អាមេរិករឿងថាវាមានអាវុធនុយក្លេឬអាវុធអ៊ីដ្រូសែនដែលអាចនឹងធ្វើឲ្យសហរដ្ឋអាមេរិកមានគ្រោះថ្នាក់បានអញ្ចឹងមុននឹងលោកប្រធានាធិបតី Trump អញ្ជើញចាក់ចែងពីសហរដ្ឋអាមេរិកនាវាផ្ទុកយន្តហោះចំនួន3គ្រឿងបានចាក់ចែងទៅក្រវ៉ែលនៅក្នុងតំបន់ដែលអាចធ្វើអន្តរាគមលើជ្រោយកូរ៉េក្នុងរយៈពេលពី6នាទីទៅ25នាទីនាវាផ្ទុកយន្តហោះ3គ្រឿងរបស់សហរដ្ឋអាមេរិកបានប្រជុំជើងនៅតំបន់ Pacific ហើយនាវាផ្ទុកយន្តហោះទាំង3គ្រឿងនោះមិនមែនទៅតែឯងទេគឺទៅទាំងក្បួនពលគឺក្បួននាវាផ្ទុកយន្តហោះ3ក្បួនបានប្រជុំជើងនៅដែន Pacific ដែលនឹងអាចធ្វើការវាយប្រហារទៅលើប្រទេសកូរ៉េខាងជើងក្នុងរយៈពេល6នាទីឲ្យខ្ទេចគ្មានសល់កន្លែងណាអាជ្រូករត់មិនរួចទេសំបីតែរត់ទៅកន្លែងណាក៏រត់មិនរួចដែរគឺចិញ្ច្រាំតលតែខ្ទេចនេះគឺជាផែនការសវត្ថិភាពដែលគេរៀបចំដូច្នេះគ្រាន់តែលោកប្រធានាធិបតី Trump បានឡើងយន្តហោះចាក់ចេញពីសហរដ្ឋអាមេរិកឆ្ពោះទៅកាន់ដែនអាស៊ីនោះក្បួននាវាផ្ទុកយន្តហោះ3ក្បួនបានប្រជុំជើងនៅតំបន់ Pacific ហើយរៀបចំផែនការហើយជាស្រេចពី6នាទីដល់25នាទីគឺកំទេចចោលជ្រោយកូរ៉េភាគខាងជើងប្រសិនបើមានឧបទ្ទវហេតុកើតឡើងហើយសហរដ្ឋអាមេរិកបានបញ្ជូនដំណឹងជាសម្ងាត់ទៅកាន់របបផ្ដាច់ការអាជ្រូកគឹមចុងអ៊ុនប្រាប់ថាកុំអោយសកម្មភាពណាដែលគេអាចចាត់ទុកថាជាសកម្មភាព provocation ពីព្រោះគេមិនអាចនឹងគិតបានច្រើនលើសពី6នាទីទេពោលគឺនៅក្នុងពេលដែលសកម្មភាពកូរ៉េខាងជើងចាប់ផ្ដើមសកម្មភាពកូរ៉េខាងជើងមានតែ6នាទីគត់សម្រាប់រស់ដូច្នេះគេប្រាប់ហើយស្រេចថាកុំធ្វើសកម្មភាពណាដែលការសង្កេតនៃផ្កាយរណបក៏ដូចជាការសង្កេតនៃក្រុមសម្ងាត់ចាត់ទុកថាជាទង្វើ provocation ដែលសហរដ្ឋអាមេរិកមិនអាចនឹងពន្យាពេលបានត្រូវតែកំទេចកូរ៉េខាងជើងចោលហើយកំទេចស្ថាប័ននៃរបបគឹមចុងអ៊ុនមិនឲ្យរត់រួចដាច់ខាតគេប្រាប់អញ្ចឹងអានឹងគឺជា blend language ភាសានេះមិនមែនជាភាសាការទូតទេគឺជាភាសាដែលគេបានផ្ញើទៅឲ្យអាជ្រូកគឹមចុងអ៊ុននឹងឲ្យដឹងហើយស្រាច់តែម្ដងណាថាគេអត់មានពេលនឹងថ្លែងវោហាសាសឬក៏ប្រើ rhetorics ដើម្បីនឹងនិយាយទេពីព្រោះប្រធានាធិបតីសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់អាស៊ីហើយសវត្ថិភាពរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺជាកត្តាចម្បងដែលមិនអាចនិយាយលេងបានអញ្ចឹងហើយបានជាលោកអ្នកឃើញថារបបគឹមចុងអ៊ុនកូរ៉េខាងជើងនឹងស្ងាត់ដូចចៅស្ងាត់ដូចគោលួចចៅអញ្ចឹងមិនមែនចៅលួចគោទេណាស្ងាត់ដូចគោលួចចៅអញ្ចឹងពីព្រោះគេប្រាប់ហើយប៉ុន្តែទោះបីគេប្រាប់ប៉ុណ្ណាក៏ដោយក៏របបគឹមចុងអ៊ុនហ្នឹងបាន
ញាក់ញាក់ស្មាហើយបានវាយលុកប្រព័ន្ធអង់ទ្លេណែតអាមេរិកប៉ុន្តែគ្រាន់តែវាយលុកភ្លាមប្រព័ន្ធអង់ទ្លេណែតនៅកូរ៉េខាងជើង24ម៉ោងស្ងាត់ឈឹងអាមេរិកកាំងវាយ EMP ភ្លាមបំពេចដូច្នេះនៅកូរ៉េខាងជើងប្រព័ន្ធអង់ទ្លេណែតត្រូវរលាយរលត់អស់រយៈពេល24ម៉ោងដោយអាវុធ EMP វាយកំទេចប្រព័ន្ធអង់ទ្លេណែតនឹងចោលណាហើយក៏គេដក AMP ចាញ់ហើយឲ្យអង់ទ្លេណែតនឹងចាប់ដើមដំណើរការឡើងវិញគេចង់ឲ្យកូរ៉េខាងជើងយល់ថាចរន្តទំនាក់ទំនងទាំងអំបានម៉ានរបស់កឹមចុងអ៊ិនត្រូវផ្ដាច់ក្នុងរយៈពេល24ម៉ោងឲ្យមើលថាតើគេអស់ចាប៉ុណ្ណាពីព្រោះបើមិនថ្លែងសសិលទៅកូរ៉េខាងជើងឲ្យអស់ចាប៉ុណ្ណឹងទេកូរ៉េខាងជើងនៅជោនៅឃើញថាអាចប្រើប្រាស់ electronic warfare មកកាន់សហរដ្ឋអាមេរិកចឹងគេវាយផ្ដាច់ដែលសូម្បីតែប្រទេសជប៉ុនអត់នឹងដឹងផងក្រសួងទទួលបន្ទុកកិច្ចការសង្គ្រាមនៅជប៉ុនហើយនឹងទទួលបន្ទុកកិច្ចការសង្គ្រាមនៅកូរ៉េខាងត្បូងអាមេរិកកាំងអត់ប្រាប់ទេអាមេរិកកាំងវាយ EMP ចូលកូរ៉េខាងជើង24ម៉ោងដាច់អង់ទ្លេណែតអស់បងប្អូនណាគឺជាអាវុធ EMP ដែលគេសាកណាណាគេបាញ់ EMP ទៅគឺដាច់បងហ្នឹងខ្ញុំបាទសូមជម្រាបគេអត់និយាយនៅក្នុងកាសែតទេប៉ុន្តែធ្វើម៉េចបានយើងដឹងបើអស់លោកអ្នកប្រយ័ត្នប្រយែងក្នុងការពិនិត្យមើលសភាពនៅក្នុងដំណើររបស់លោកប្រធានដីនឹងយើងដឹងអញ្ចឹងទី1គឺថាគ្រាន់តែលោកប្រធានដី Donald J Trump គាត់អញ្ជើញទៅអាស៊ីហ្នឹងក្បួននាវាផ្ទុកយន្តហោះចំនួន3ក្បួនមិនដឹងប្រមាណ100លានទេលោកអ្នកមិនដឹងអស់ប្រមាណ100លានដុល្លារទេគ្រាន់តែថ្លៃចំណាយគេបានយកទៅប្រជុំជើងនៅ Pacific ដើម្បីនឹងប្រាក់ហើយគេប្រាប់កូរ៉េខាងជើងចាំហ្មងថាកុំឲ្យញូចតែញូចគេមានពេលតែ6នាទីទេសម្រាប់វាយអ្នកឯងគេអត់មានពេលសួរគេអត់មានពេលនិយាយគេអត់មានពេលធ្វើ verification នេះគឺគេត្រូវវាយពីព្រោះអាយុជីវិតរបស់ប្រធានប្តីគេសំខាន់ណាស់ណាទេណានឹងអញ្ចឹងខ្ញុំសូមជម្រាបអញ្ចឹងហើយបានជាលោកអ្នកឃើញហើយនៅពេលដែលលោកប្រធានប្តី Donald J Trump បានចុះយន្តហោះនៅជប៉ុនបានប្រឹងប្រែងធ្វើបដិសន្ធារណកិច្ចចំពោះលោកប្រធានប្តី Donald J Trump យ៉ាងសម្បើមប៉ុន្តែនៅពេលដែលកំពុងតែធ្វើបដិសន្ធារណកិច្ចដល់លោកប្រធានាធិបតី Donald J Trump នៅជប៉ុនហើយនិងនៅកូរ៉េខាងត្បូងណាប្រទេសចិនបានប្រឹងប្រែងដំឡើងការស្វាគមន៍ដល់ប្រធានាធិបតី Donald J Trump មួយជា3ជា4ភ្លាមបំពេចអញ្ចឹងហើយបានជាលោកអ្នកឃើញថាការទទួលរបស់លោក Xi Jinping ណាជាប្រធានាធិបតីនិងជាប្រមុខដ៏ខ្ពង់ខ្ពស់របស់សាធារណរដ្ឋជាមនិតចិនចំពោះលោកប្រធានាធិបតី Donald J Trump គឺការទទួលដ៏មហស្ចារ្យដែលមិនត្រឹមតែប្រើអាវុធ21កណ្ដុងទេគឺប្រើកណ្ដុងធំទៅទទួលទៀតលោកអ្នកឃើញនៅក្នុងក្បួនបដិសន្ធារណកិច្ចណាគឺប្រើក្បួនបដិសន្ធារណកិច្ច21គុណនឹង3ដែលជាបដិសន្ធារណកិច្ចដ៏សំខាន់ដែលប្រទេសចិនអាចនឹងធ្វើបានហើយគេយកកណ្ដុងធំណាគេយកកំភ្លើងធំណាយកមកទទួលប្រធានដីណាគឺគេទទួលប្រធានដីសហរដ្ឋអាមេរិកស្មើនឹងចក្រពត្តិត្រាធិរាជវាជាពិធីការដែលចិនធ្វើអស់ពីពោះពីពងណាលោកអ្នកឃើញទេអស់ចានណាណាមិនបានចិនគេធ្វើអញ្ចឹងពេលព្រោះគេចង់ទី1គេចង់យកឈ្នះជប៉ុនគេថាគេត្រូវពេត្រូណៃអាមេរិកឲ្យខ្លាំងជាងជប៉ុនបន្ទាប់មកទៀតគេចង់បញ្ជាក់ថាគេនឹងខ្លាំងជាងកូរ៉េខាងត្បូងឆ្ងាយណាហើយគេចង់ឲ្យសហរដ្ឋអាមេរិកយល់ឃើញថាប្រទេសចិនណាស៊ីcooperation មានន័យថាត្រូវការសហប្រតិបត្តិការជាជាងត្រូវការឆ្លោះគ្នា
ពីព្រោះអីពីព្រោះការឡើងកាន់អំណាចរបស់លោកប្រធានដៃជីសិនពេញណាលោកអ្នកដឹងទេជីសិនពេញមិនមែនឡើងកាន់អំណាចដោយខ្លួនឯងទេគឺឡើងកាន់អំណាចដោយការឧបត្ថម្ភរបស់សហរដ្ឋអាមេរិកហើយនិងប្រទេសអង់គ្លេសពីព្រោះអ្នកដែលចង់ឡើងកាន់អំណាចជំនួសជីសិនពេញណានៅពេលដែលលោកហៅចិនតាបានប្រងព្រៀមនឹងដកខ្លួនចេញពីអំណាចលោកជីសិនពេញហ្នឹងគាត់ចាប់ផ្ដើមចង់ចូលទៅកាន់អំណាចភ្លាមហ្នឹងលោកជីសិនពេញហ្នឹងបានជួបប្រទះនឹងឧបសគ្គមួយពេលព្រោះគេព្រោះមានកម្មាភិបាលជាន់ខ្ពស់នៃគណៈអចិន្ត្រៃយ៍នៃបកកុម្មុយនីសចិនមួយគេចង់ឡើងកាន់អំណាចហើយប្រទេសអង់គ្លេសនិងប្រទេសអាមេរិកហ្នឹងប្រើកិច្ចការសម្ងាត់របស់ខ្លួនដើម្បីបំផ្លាញគូបដិបៈរបស់ជីសិនពេញអនុញ្ញាតឲ្យជីសិនពេញហ្នឹងឡើងកាន់អំណាចមែនជីសិនពេញនឹងឡើងទៅកាន់អំណាចបានងាយណាការកាន់អំណាចរបស់ជីសិនពេញនឹងបានទទួលការជួយពីសហរដ្ឋអាមេរិកនិងជួយពីអង់គ្លេសដើម្បីនឹងបង្ក្រាបនៅឧបសគ្គដែលកម្មាភិបាលជាន់ខ្ពស់មួយដ៏មានប្រជាប្រិយត្រូវបានគេចាប់ដាក់គុកទាំងប្តីទាំងប្រពន្ធដោយចោទពីបទឃាតកម្មនិងការលក់បំណែកនៃខ្មោចនិងគ្រឿងក្នុងរបស់មនុស្សហើយនឹងខុបខិតលើស្អីស្អីទៀតគេចោទហើយគេដាក់ប្រពន្ធនឹងអស់ជាប់គុកមួយជីវិតហើយកម្មាភិបាលជាន់ខ្ពស់ម្នាក់ដែលនៅពាំងផ្លូវលោកជីសិនពេញហ្នឹងបានត្រូវគេដកពីតំណែងគណៈអចិន្ត្រៃយ៍នៃបកកុម្មុយនីសចិនហើយបានដាក់ទោសអស់មួយជីវិតជាប់គុកអស់មួយជីវិតទាំងប្តីទាំងប្រពន្ធលោកអ្នកមានជ្រាបទេចំណុចហ្នឹងណាកម្មាភិបាលជាន់ខ្ពស់ដែលពាំងផ្លូវលោកជីសិនពេញហ្នឹងឈ្មោះជូកាឡៃជូកាឡៃគឺជាមនុស្សសំខាន់ហើយមានឪពុកជាជនបដិវត្តន៍ហើយគាត់កាន់កិច្ចការនៅក្នុងភូមិភាគមួយដ៏ខ្លាំងហើយគាត់មានអំណាចគ្រប់គ្រាន់ស្ទើរតែបន្តិចទេគាត់អាចឡើងកាន់អំណាចជាប្រធានបដីជាប្រធានបកជានាយកនៃគណៈកម្មការយោធាមជ្ឈិមរបស់បកកុម្មុយនីសចិនបានហើយលោកជីសិនពេញនឹងអាចនឹងអត់បានធ្វើជាប្រធានបដីនៅស្រុកចិននេះអញ្ចឹងហើយបានជាមុនជីសិនពេញនឹងឡើងកាន់អំណាចជីសិនពេញបានអញ្ជើញមកកាន់សហរដ្ឋអាមេរិកដើម្បីអីនៅក្នុងសភាវៈមួយដែលជនជាតិចិនអត់បានចាប់ផ្លឹកទេប៉ុន្តែចំពោះសហរដ្ឋអាមេរិកអ្នកដែលគេតាមដានអំពីពិធីការទូតនានាហ្នឹងគេដឹងថាជីសិនពេញហ្នឹងគឺថាជា Princeling ពាក្យអង់គ្លេសថា Princeling បើប្រើជាភាសាខ្មែរថាជាព្រះអង្គម្ចាស់ដែលនឹងឡើងសោយរាជប៉ុន្តែមុននឹងឡើងសោយរាជព្រះអង្គម្ចាស់ត្រូវមក Pay respect to the great empire គឺមកកំណប់អាមេរិកដើម្បីឲ្យអាមេរិកមានសហប្រតិបត្តិការជួយពង្រឹងនិងបើកផ្លូវឲ្យជីសិនពេញនឹងឡើងអញ្ចឹងសំបីតែប្រទេសចិននឹងជាមហាអំណាចក៏ដោយការឡើងកាន់អំណាចរបស់ជីសិនពេញនោះណាបានទទួលការជួយឧបត្ថម្ភពីសំណាក់សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសអញ្ចឹងហើយបានជូកឡៃត្រូវបានគេចាប់ខ្លួនណាតែក្នុងរយៈពេលប្រមាណខែមុនជីសិនពេញឡើងកាន់អំណាចហើយជូកឡៃត្រូវបានក្រសួងសម្ងាត់របស់ចក្រភពអង់គ្លេសធ្វើការចោទប្រកាន់ថាជូកឡៃនៅក្រៅការធ្វើឃាតកម្មរបស់ជនអង់គ្លេសម្នាក់ដែលជួយលាងលុយឲ្យជូកឡៃហើយគេបានចោទជូកឡៃថាជូកឡៃនេះគឺជាអ្នករកស៊ីលក់គ្រឿងក្នុងមនុស្សនៅប្រទេសចិនហើយជាប់ពាក់ព័ន្ធជាមួយនឹងអង្គការមួយដែលធ្វើសមាធិគេហៅអង្គការសាសនាសមាធិដែលគេហៅហ្វាឡុងគួងគេបានចោទថាជូកឡៃបានចាប់ពួកហ្វាឡុងគួងមកកាត់យកពវៀនកាត់យកថ្លើមកាត់យកប្រមាត់កាត់យកកលៀនហើយលក់ហើយមុខរបរនឹងធំមែនតើហើយបានជួលអង់គ្លេសម្នាក់ឲ្យជួយលាងលុយហើយក្រោយមក
ប្រពន្ធរបស់ជូកលាយបានខុបខិតសម្លាប់អង់គ្លេសម្នាក់ហ្នឹងដែលតាមការពិតអង់គ្លេសម្នាក់ហ្នឹងគឺជាភ្នាក់ងារសម្ងាត់ដែលគេប្រកបឲ្យនៅក្នុងអង្គភាពជូកលាយដើម្បីចង់ដឹងថាតើជូកលាយអាចខ្លាយទៅជាអ្នកដឹកនាំប្រទេសចិនបានឬអត់ប៉ុន្តែដោយជូកលាយមានលំអៀងទៅកាន់ខាងឆ្វេងពេកសហរដ្ឋអាមេរិកជាមួយនឹងប្រទេសអង់គ្លេសមិនអាចទទួលបានបេក្ខភាពរបស់ជូកលាយឲ្យឡើងធ្វើជាប្រធានបដិចិនអញ្ចឹងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសក៏ងាកទៅគ្រប់គ្រងលោកជូសិនពេងណាជីសិនពេងដើម្បីឲ្យជីសិនពេងនឹងឡើងធ្វើជាអ្នកជំនួសតំណែងដែលលោកហូសិនតៃបានដកខ្លួនចេញពីអំណាចក្រោយពីបានកាន់កាប់អរិយៈពេល2អាណត្តិនៅប្រទេសចិនអញ្ចឹងលោកអ្នកត្រូវដឹងណាកុំច្រឡំអីសោះណាណាដោយលោកហ៊ុនសែននេះគាត់ជាមេដឹកនាំប៉ុន្តែខ្ញុំជឿថាគាត់អត់យល់បញ្ហាហ្នឹងទេគាត់ខំប្រឹងប្រុសដូចឆ្កែអញ្ចឹងដាក់អាមេរិកាំងពីព្រោះគាត់យល់ថាចិនហ្នឹងអាចគាំពារគាត់លោកអ្នកក៏លេចមើលក្នុងប្រវត្តិសាស្ត្រដែរចិនឯណាការពារខ្មែរតាំងពីសម័យមហានគររហូតដល់សម័យបច្ចុប្បន្នរហូតដល់សម័យសេនុរហូតដល់សម័យប៉ុលពតរហូតដល់សម័យនេះតើពេលដែលចិនប្រកាសថាការពារខ្មែរដល់ពេលគេវាយខ្មែរចិនវាដែលការពារខ្មែរទេ have it happen មានដែរទេមានដែរទេនៅពេលដែលចិនបាននិយាយថាចិន400លានអ្នកការពារសេនុនៅពេលសេនុដួលចិនមានជួយណាចិនជួយយួនច្រើនជាងសេនុបន្ទាប់មកទៀតនៅពេលប៉ុលពតចិនប្រកាសថាប៉ុលពតគឺជាបកកុម្មុយនីសមួយដែលចិនគ្រប់គ្រងជាងគេមិនអនុញ្ញាតប៉ះពាល់បានទេនៅពេលដែលយួនលើកតប8,800,000អ្នកវាយលុកប្រទេសកម្ពុជាហើយកាន់កាប់ប្រទេសកម្ពុជាពីឆ្នាំ78ដល់មករា7តើមានចិនឯណាមកជួយអពតទេអពតរត់បាស់ជើងអូខេដូច្នេះហើយចិនអត់ដែលជួយពីសម័យមហានគរមកក៏ចិនអត់ដែលជួយខ្មែរនៅពេលដែលចាមវាយជាមួយចិននៅពេលដែលចាមវាយជាមួយចិនណាខ្មែរសុកចិត្តទៅជួយចាមណាវាយពីក្រោយចាមដើម្បីឲ្យចិនឈ្នះមានន័យថាជួយចិនដល់ពេលចាមវាវាយខ្មែរសម័យក្រោយចិនអត់កម្រើកម្រាមដៃមកជួយខ្មែរទេព្រោះចាត់ទុកថាខ្មែរជា small empire មួយដែលចិនអត់ត្រូវការឲ្យខ្មែររស់បន្ទាប់មកទៀតនៅពេលដែលតាយឺកប្រទេសដៃវៀតណាមហាណាចក្រយួនវាកើតឡើងពេលយួនវាយជាមួយចិនណាខ្មែរទៅជួយចិនវាយយួនពីក្រោយដល់ពេលយួនវាធំធាត់វាវាយយកខ្មែរចិនអត់មានកម្រើកម្រាមដៃសម័យសេនុចិនវាប្រកាសថាវាជួយខ្មែរដល់ពេលសេនុនេះវាអត់មានជួយខ្មែរណាចិនវាជួយកដាស់រោងចក្រកដាស់ចិនជួយណាអានឹងវាអញ្ចឹងវាជួយអញ្ចឹងវាជួយកដាស់វាជួយអីអញ្ចឹងវាជួយឲ្យខ្មែរងាប់រាប់លានប៉ុន្តែវាអត់មានជួយអីទេដល់ពេលសម័យប៉ុលពតវាសន្យាថាយួនប៉ះប៉ុលពតអត់បាននេះវាត្រូវវាយវាឲ្យប៉ុលពតជាពាក់វាជាង1000លានសពាវុធណាហៀបចំសពគ្រប់វាមានជំនាញការវានៅក្នុងស្រុកខ្មែរសម័យប៉ុលពតស្រាប់តែយួនវាយកដាំងតាំងជំនាញការទាំងអីរត់តាមផ្លូវជាតិលេខ5បងប្អូនអើយរត់មកស្រុកសៀមតដេបតដបមានកមូនកាឡាទេណាឥឡូវហ្នឹងចិនវាប្រាប់ទៀតថាវាការពារហ៊ុនសែនខ្ញុំអត់ជឿថាវាការពារហ៊ុនសែនថ្ងៃណាមួយហ៊ុនសែនមានបញ្ហាគឺហ៊ុនសែនទទួលខុសត្រូវខ្លួនឯងចិនអត់ទទួលទេណាពីព្រោះអីពីព្រោះចិនសង្ស័យថាគុំខ្មែរក៏មិនដឹងណាជួនកាលចិនវាមានកំណត់មួយវាចាត់ទុកថាកន្លែងខ្មែរនេះគឺកន្លែងអុកហ៎កន្លែងអុកហ៎មិនមែនកន្លែងជួយទេហើយចិនអត់មានមនុស្សធម៌ទេពីព្រោះប្រទេសចិន
អញ្ចឹងប្រជាជនគេ1300លានអ្នកគេអញ្ចឹងមិនបានអញ្ចឹងវិលត្រឡប់ទៅវិញរឿងដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតី Donald J. Trump ទៅកាន់ប្រទេសអាស៊ីដែលចាប់ផ្ដើមចោះជើងដំបូងគឺនៅជប៉ុនហើយនៅកូរ៉េខាងត្បូងហើយប្រទេសចិនហើយប្រទេសវៀតណាមហើយនិងប្រទេសហ្វីលីពីនឥឡូវចូលទៅដល់ការឈានជើងចោះរបស់ប្រធានាធិបតី Donald J. Trump នៅប្រទេសវៀតណាមលោកអ្នកឃើញបដិសន្ឋានកិច្ចសម្បីតែយួនកំប្រឹងយ៉ាងណាក៏ដោយក៏មិនអាចធ្វើធំបានដោយសារអីដោយសារយួនមានការទើសទាល់រឿងមួយលោកប្រធានាធិបតី Donald J. Trump មិនមែនធ្វើទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ប្រទេសវៀតណាមទេលោកប្រធានាធិបតី Donald J. Trump ធ្វើដំណើរទៅកាន់ប្រទេសវៀតណាមដើម្បីចូលប្រជុំនៅទីក្រុងដាណាងនៅក្នុងសន្និសីទ APEC ដោយសារការចូលទៅប្រជុំនៅក្នុងសន្និសីទ APEC នេះប្រទេសវៀតណាមមិនសូវមានមុខមាត់ពីព្រោះ it is not a state visit អញ្ចឹងប្រទេសវៀតណាមខំប្រឹងជួយខំប្រឹងបដិសន្ឋានកិច្ចអាមេរិកកាំងប៉ុន្តែមិនហ៊ានធ្វើធំហួសពេកទេកុំឲ្យគេគិតឃើញថាយួននឹងវាអោបជើងអាមេរិកខ្លាំងពេកប៉ុន្តែទោះបីយ៉ាងណាក៏ដោយអាមេរិកកាំងបង្ហាញយួនថាអាមេរិកកាំងនឹងចំណាយពេល2ថ្ងៃនៅប្រទេសវៀតណាមការដែលចំណាយពេល2ថ្ងៃរបស់ជើងយន្តហោះនៃលោកប្រធានាធិបតី Donald J. Trump គឺជាសារៈសំខាន់មួយដែលចង់បង្ហាញថាអាមេរិកឲ្យតម្លៃដល់វៀតណាមនៅពេលហ្នឹងគណៈប្រតិភូរបស់លោកហ៊ុនសែនបានទៅគណៈប្រតិភូរបស់លោកហ៊ុនសែនបានអញ្ជើញទៅនឹងចាត់ទុកថាជាគណៈប្រតិភូរជា observing គណៈប្រតិភូរទេការចូលរួមនៅក្នុង APEC លោកហ៊ុនសែន is a low profile delegate ណាគឺជាគណៈប្រតិភូរដែលអត់មានតម្ងន់អីទៅអស់គឺដូចចំបើងមកសរសៃដែលគេគាត់យកទៅដាក់នៅក្នុងចំណោម21ប្រទេសដែលចូលរួមនៅក្នុងកិច្ចប្រជុំ APEC ហ្នឹងហើយហ៊ុនសែនក៏ជួបមេដឹកនាំថ្នាក់ទី2របស់យួនគាត់នឹងជាកិច្ចគួសមវៀតណាមត្រូវទុកហ៊ុនសែនរបៀបអញ្ចឹងប៉ុន្តែវៀតណាមមិនបង្ហាញភាពយកចិត្តទុកដាក់ចំពោះហ៊ុនសែនច្រើនទេហើយការប្រជុំនៅក្នុងសន្និសីទ APEC ហ្នឹងក៏មិនឲ្យតម្លៃអីដល់ហ៊ុនសែនព្រោះហ៊ុនសែនគាត់ជាស្មោមជាចកដែលហ៊ុនសែនអត់មានចំណែកនៅក្នុង major economy of the APEC group ណាយើងដឹងហើយ APEC ហ្នឹងស្អីណា Asian Pacific Cooperation economic countries អញ្ចឹងប្រទេសខ្មែរមិនមែនជាប្រទេសផលិតមិនមែនជាប្រទេសដែលមានដើមទុនសេដ្ឋកិច្ចហើយគណៈប្រតិភូខ្មែរគឺជាគណៈប្រតិភូដែលទៀបតូចជាងគេបំផុតហើយដោយសារតែហ៊ុនសែននឹងមានរឿងអញ្ចឹងគេអាចជួយហ៊ុនសែនបានតែប៉ុណ្ណេះគេគាត់មិនលើកយករឿងរបស់ហ៊ុនសែននឹងមកដាក់នៅក្នុងតុករបស់ APEC ដើម្បីនឹងធ្វើការថ្កោលទោសតាមរយៈនៃការអំពាវនាវរបស់អង្គការសិទ្ធិមនុស្សដូចជា Human Rights Watch នៅអេស៊ីជាដើមអញ្ចឹងវត្តមាននៃលោកហ៊ុនសែននៅក្នុងទីក្រុងដាណាងក៏ទៀតហើយក្រៅពីហ្នឹងលោកហ៊ុនសែនបានបន្តដំណើរទៅជួបចិនក៏ចិនមិនឲ្យលោកហ៊ុនសែនមាន profile អីច្បាស់លាស់ដែរពីព្រោះលោកហ៊ុនសែនគ្រាន់តែជាចកម្ដុំដែលវាគ្មានសារៈសំខាន់អីទៅស្មើនឹងអ្វីដែលចិនកំពុងតែស្វាស្វែងធ្វើណាទេណាប៉ុន្តែគ្រាន់តែថាលោកហ៊ុនសែនគាត់មានឱកាសតែមួយគឺគាត់អាចការពារមិនឲ្យសហគមន៍អន្តរជាតិនឹងស្កោលទោសគាត់បានពីព្រោះដោយសារអីដោយសារសមាជិករបស់ប្រទេសអាស៊ាននឹងវាមានបញ្ហានៅក្នុងលកឹកនេះលកឹកនេះវាមានបញ្ហាយ៉ាងម៉េចវាមានបញ្ហាតាក់ទងនឹងសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរនៅប្រទេសភូមាវាមានបញ្ហាតាក់ទងនឹងយោធាផ្ដាច់ការប្រសិទ្ធចន្ទអូចានៅក្នុងប្រទេសថៃឡង់ហ៎ហើយនឹងវាមានបញ្ហាដទៃទៀតគឺបញ្ហាកាប់សម្លាប់ក្រៅប្រព័ន្ធច្បាប់របស់ដូទើតេនៃប្រទេសហ្វីលីពីន
ដូច្នេះបើសិនជាគេលើកយកហ៊ុនសែនមកធ្វើការថ្កោលទោសវាហាក់ដូចជាត្រូវការថ្កោលទោសដូចទៅទេវាក៏ថ្កោលទោសមេដឹកនាំភូមាក៏ដូចជាការថ្កោលទោសលើប្រសិទ្ធច័ន្ទអូចាដូច្នេះដោយសារគេយកយល់រឿងហ្នឹងគេត្រូវបិទមាត់មិនថ្កោលទោសខ្លាំងខ្លានៅក្នុងបរិវេណនៃជំនួបដែលលោកប្រធានដីដូណាល់ J. Trump បានធ្វើដំណើរទៅសហរដ្ឋអាមេរិកនៅពេលដែលចូលរួមនៅក្នុង APEC និងការធ្វើដំណើរទៅទស្សនកិច្ចនៅតំបន់ប្រទេសអាស៊ីហ្នឹងណាគឺនិយាយឲ្យខ្លាំងមែនទែនគឺអាមេរិកគេទៅប្រមូលលុយគេទៅប្រមូលវិក័យប័ត្រលុយដូចយើងដឹងស្រាប់ហើយនៅប្រទេសចិនអាមេរិកបានប្រមូលវិក័យប័ត្រជំនួយនឹងការផ្លាស់ប្ដូរទំនិញដែលមានទំហំគេប្រកាសជាផ្លូវការថា$250,000,000ដែលខ្ញុំបាទចំជម្រាបថាទំហំពិតប្រាកដនៃការផ្លាស់ប្ដូរលុយនិងវិក័យប័ត្រចំនួនជាមួយប្រទេសចិនមានចំនួន$504,000,000ពលគឺប្រចំនួនប្រមាណ$250,000,000បានត្រូវមិនប្រកាសជាចំហដោយសារអ្វីលោកអ្នកសង្កេតមើលអំពីសន្ទរកថារបស់មេដឹកនាំទាំងពីរនៅទីក្រុងប៉េកាំងគឺសន្ទរកថារបស់លោកប្រធានាធិបតីដូណាល់ J. Trump ហើយនិងសន្ទរកថារបស់លោកប្រធានាធិបតី Xi Jinping ណាបើសិនណាជាលោកអ្នកចេះស្ដាប់ភាសាការទូតលោកអ្នកនឹងឃើញថាមេដឹកនាំទាំងពីរនេះថ្លែងសន្ទរកថាខុសគ្នាខុសគ្នាយ៉ាងម៉េចលោកប្រធានាធិបតី Donald J. Trump ឡើងថ្លែងសន្ទរកថាតាមរបៀបគេហៅថាមហាអំណាចចេញប្រមូលលុយនៅសហរដ្ឋអាមេរិកសន្ទរកថារបស់លោកប្រធានាធិបតី Donald J. Trump នៅក្នុងប្រជាជនអាមេរិកាំង100នាក់ប្រជាជនអាមេរិកាំងតែម្នាក់ទេតែម្នាក់ទេដែលស្ដាប់សន្ទរកថាលោក Donald J. Trump បញ្ជាក់ម្ដងទៀតណាលោកខ្ញុំថាខ្ញុំនិយាយញាប់លោកអ្នកអត់អាចក្តាប់បាននៅអត្តន័យដែលខ្ញុំបាទចង់និយាយទេខ្ញុំបាទចង់និយាយថានៅពេលដែលលោកប្រធានាធិបតី Donald J. Trump លោកថ្លែងសន្ទរកថានៅទីក្រុងប៉េកាំងណាសន្ទរកថារបស់លោកអាមេរិកាំង100នាក់មានតិចជាងសឹងតែម្នាក់ទេណាប្រជាជនអាមេរិកាំងម្នាក់ទេស្ដាប់សន្ទរកថារបស់ Donald J. Trump ប៉ុន្តែអ្នកវិភាកកិច្ចការជំនួញសេដ្ឋកិច្ចហិរញ្ញវត្ថុនិងអ្នកសរសេរនៅក្នុងរបាយការណ៍សារព័ត៌មាន99អ្នកស្ដាប់សន្ទរកថាលោក Donald J. Trump មានន័យថាម៉េច In democracy when important people talk the citizens of that country just do not care to listen so much because they already know their system work so their leader makeforeign trip គេនិយាយស្អីប្រជាជនអាមេរិកអត់យល់តិចស្ដាប់ទេប្រជាជនអាមេរិកប្រកបមុខរបរធម្មតាអញ្ចឹងហើយនៅក្នុង speech របស់មេដឹកនាំសហរដ្ឋអាមេរិកនៅក្រៅប្រទេសប្រជាជនអាមេរិក99អ្នកអត់ស្ដាប់ទេមានប្រជាជនតែម្នាក់ទេស្ដាប់ប៉ុន្តែអ្នកវិភាគហិរញ្ញវត្ថុសេដ្ឋកិច្ចធនាគារផលិតផលមុខជំនួញនិងអ្នករបាយការណ៍99អ្នកគេផ្ទៀងតិចស្ដាប់សម្ដីរបស់លោកប្រធានាធិបតី Donald J. Trump នៅពេលដែលលោកធ្វើសន្ទរកថាលោកអ្នកប្រហែលជាមិនយល់ខ្ញុំនិយាយចំណុចនេះទេព្រោះវាបច្ច្រាស់ពីព្រោះនៅស្រុកខ្មែរក៏យើងយល់ឃើញថាមេដឹកនាំណាកាលណានិយាយទៅយើងតែជាវិជារិះនឹងស្ដាប់នៅស្រុកអាមេរិកគេអត់ស្ដាប់ទេគេអត់បាច់ស្ដាប់ទេពីព្រោះគេទុកចិត្តមេដឹកនាំគេថាមេដឹកនាំគេដឹងដំណើរនយោបាយទៅធ្វើម៉េចអញ្ចឹងពេលដែលមេដឹកនាំនឹងចាប់កដាស់មកធ្វើសន្ទរកថានៅឯបរទេសក្នុងទស្សនកិច្ចនៃដំណើរបរទេសរបស់ខ្លួន
ប្រជាជនអាមេរិកអត់យកចិត្តទុកដាក់នៅក្នុងនៅជំនឿសួរមេលីនៅក្នុងប្រទេសអាមេរិកណាទូកញ្ចក់ទូទស្សន៍អាមេរិកសឹងតែមិនប្រចាំងអំពីដំណើរទស្សនកិច្ចរបស់លោក Donald J. Trump ប៉ុន្តែអ្នកសង្កេតការអ្នកពិនិត្យកិច្ចការជំនួញហិរញ្ញវត្ថុទីផ្សារហ៊ុនសេដ្ឋកិច្ចនិងអ្នកវិភាគ99អ្នកគេយកទៅជាស្ដាប់សន្ទរកថារបស់លោក Donald J. Trump ណាហើយបន្តមកទៀតនៅក្នុងចំណាយទី2ខ្ញុំចង់បកស្រាយជូនសន្ទរកថារបស់លោកប្រធានាធិបតី Donald J. Trump មិនមែនជា highly rhetoric ទេណាមិនមែនជា highly rhetoric speech ទេគឺបានសេចក្តីថាជាសន្ទរកថាដែលមិនឃោសនាមេដឹកនាំសហរដ្ឋអាមេរិកថ្លែងសន្ទរកថាវាតាក់ទងអំពី reality គឺការថ្លែងសន្ទរកថាដែលនិយាយអំពីភាពប្រកបនិយមនៃទស្សនវិជ្ជាមួយនៃដំណើររបស់មេដឹកនាំមហាអំណាចដូច្នេះប្រធានាធិបតីសហរដ្ឋអាមេរិក Donald J. Trump មិនបានលើកកដាស់មកថ្លែងសន្ទរកថាតាមរបៀបសំនួនវោហាសលៀបលួនឬក៏សិតសក់ឬក៏លៀបប្រេងលៀបម្សៅនៅក្នុងសន្ទរកថារបស់ខ្លួនទេសន្ទរកថារបស់មេដឹកនាំនៃសហរដ្ឋអាមេរិកច្រើនបង្កើតនៅ reality ទី1ដែលចង់និយាយថាតើសហរដ្ឋអាមេរិកធ្វើដំណើរទៅបរទេសចំណាយអស់ប្រមាណហើយប្រមូលមកវិញបានប្រមាណបើនិយាយជាភាសាសាមញ្ញរបស់ពួកចិនមាននិយាយថាអូចាញ់និយាយម្ដងអូគិតថាតើអង្គជាងណឹងប៉ុងម៉ាំងអូប៉ាងលុយមកវិញប៉ុងម៉ាំងមិនមែនអូទៅនិយាយដើម្បីឮស្ដាប់អូហើយឮចូលចិត្តអូទេ it's women មិនជាលឿងដែលអូទៅធ្វើគឺអូចង់ដឹងថាតើអូទៅធ្វើហ្នឹងបានលុយប៉ុងម៉ាំងអាហ្នឹងអាមេរិកកាំងគេចង់និយាយអញ្ចឹងគេចាញ់ដំណើរទៅទស្សនកិច្ចនៅបរទេសគេអត់មានត្រូវការព្រោះទ្រពពងស៊ីឡអ្នកណាព្រោះគេជាមហាអំណាចគេត្រូវគិតវិក័យប័ត្រនៃកិច្ចការជំនួញហើយគេចង់ប្រាប់ប្រទេសគេគេចង់ប្រាប់ប្រជាជនគេហើយនិងអ្នកវិភាគនៅក្នុងប្រទេសគេវិញថាគេធ្វើដំណើរទៅនៅក្នុងយុទ្ធសាស្ត្រយ៉ាងម៉េចអញ្ចឹង the speech of the president of the United States of America is more in reality than the rhetorics ពលគឺសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីនៃសហរដ្ឋអាមេរិកនៅក្នុងបាទទស្សនកិច្ចនេះបរទេសគេអត់និយាយជាពាក្យឃោសនាគេអត់និយាយជាពាក្យសំនួនវោហាសាសតែគេនិយាយយកចំណុចនៃការចំណេញនឹងខាតអញ្ចឹងខុសគ្នាយ៉ាងម៉េចខុសគ្នានៃសន្ទរកថារបស់លោកជីសិនពេញលោកជីសិនពេញពេលគាត់ឡើងថ្លែងសន្ទរកថាគាត់ត្រូវថ្លែងសន្ទរកថាវែងជាងសហរដ្ឋអាមេរិកគាត់ត្រូវថ្លែងសន្ទរកថាដ៏វែងអនឡាញហើយប្រកបទៅដោយសំនួនវោហាសាសដែលគាត់ត្រូវការឲ្យប្រជាជនចិន1300លានអ្នកនោះស្ដាប់ទៅឃើញថាអូលោកប្រធានសភាដៃជីសិនពេញប្រធានបកគុំអានេះចិនណាគឺជាមេដឹកនាំមគ្គទេសដ៏មហិមាដែលមិនខ្លាចចក្រពត្តិអាមេរិកខ្លាចកដាស់ចិនគឺជាប្រទេសដែលមានអរិយធម៌ធំមានដំណើរសេដ្ឋកិច្ចដ៏បបមហាលោកផ្លោះមហាអចារ្យគឺជារឿងកុហកសោះអានឹងគេហៅថា rhetorics អានឹងគេហៅថាជាសំនួនវោហាសាសប៉ុន្តែអានោះវាលក់ដូរដាច់នៅក្នុងសង្គមកុម្មុយនីសសង្គមកុម្មុយនីសទី1ត្រូវថ្លែងសន្ទរកថាឲ្យវែងទី2ត្រូវនិយាយអំពីសក្តានុពលភាពអីសពគប់អញ្ចឹងអាមេរិកកាំងគេដឹង expert អាមេរិកកាំងគេដឹងគេខ្សឹបប្រាប់ប្រធានាធិបតី Donald J. Trump ថាទ្រាំអត់ងុយបន្តិចទៅលោកប្រធានាធិបតីទ្រាំបន្តិចទៅពីព្រោះ such a boring speech ណាភាសាអង់គ្លេសថា such a boring speechboring speech មានន័យថាម៉េចគឺជាសន្ទរកថាដែលគួរឲ្យធុញថប់ណាប៉ុន្តែត្រូវតែស្ដាប់ពីព្រោះយើងទៅស្រុកគេជាការគួរសមអញ្ចឹងលោកអ្នកកាលណាលោកអ្នកពិនិត្យមើលពេលលោកប្រធានាធិបតី Donald J. Trump គាត់អង្គុយនៅក្អីលោកអ្នកឃើញគាត់ដាក់ដៃទេអញ្ចឹងហ៎គាត់ដាក់ដៃប្រឡោះផ្លូវគាត់ក៏ធ្វើអញ្ចឹងម៉េចបានគាត់ដាក់ដៃគាត់ដាក់ដៃដើម្បីសម្រួមកាយវាចាចិត្តគាត់ហ្នឹងពពោះគាត់សែនមហាធុញសហរដ្ឋអាមេរិក
ប្រធានដីធ្វើការយ៉ាប់ណាស់មិនមែនដូចស្រុកខ្មែរហ៊ុនសែនឡប់ឡប់ព្រលឹមឡើងងើបពីដេកមកមិនទាន់កេះអាចភ្នែកចាំទៅមកនិយាយទៅពីទៅទេគេមិនគិតអញ្ចឹងទេប្រធានដីសាររដ្ឋនេះចំណាយពេលច្រើនណាស់ដើម្បី take care ប្រទេសជាតិគេដើម្បី take care បាក់គេដើម្បី take care ផលប្រយោជន៍គេដើម្បីកំណត់សម្គាល់អនាគតរបស់គេនៅក្នុងជួរប្រវត្តិសាស្ត្រអញ្ចឹងសូម្បីតែគេទៅចិនហ្នឹងគេធុញថងងាប់ព្រោះគេទៅប្រមូលលុយមានមិនគេមិនមែនទៅនឹងទេអញ្ចឹងគេត្រូវរៀនធ្វើខ្លួនគេនឹងឲ្យវាសុខសប្បាយហើយបើនិយាយអញ្ចឹងអ្នកខ្លះដែលប្រកាន់ថាអូអាមួយនេះឆ្កែអាកាំងអាចេមសុកនេះឆ្កែអាកាំងអាចេមសុកនេះវាកំពុងតែនិយាយអួតអាងអាកាំងពីព្រោះវាឆ្កែអាកាំងវានៅសុកអាកាំងមែនអញ្ចឹងទេខ្ញុំបាទនិយាយនេះគឺចង់ឲ្យលោកអ្នកយល់អំពី rhetorics and reality គឺការប្រើសំនួនវោហារសាស្ត្រនិងប្រើភាពប្រកបនិយមនៅក្នុងសង្កថានៅក្នុងការថ្លែងការរបស់មេដឹកនាំដល់កម្ពុជា2មេដឹកនាំទី1គឺមេដឹកនាំសហរដ្ឋអាមេរិកមេដឹកនាំទី2គឺមេដឹកនាំជីសិនពេញដែលជាមេដឹកនាំចិនហ្នឹងឲ្យយល់ចំណុចហ្នឹងហើយបន្តមកទៀតដល់ពេលលោកជីសិនពេញគាត់អានសន្ទរកថាគាត់អានត្រូវសំដែងសក្តានុពលយើងទៅស្ដាប់មើលសន្ទរកថាគាត់ណាខ្ញុំនៅអាមេរិកខ្ញុំសឹងតែចង់សើចលោកជីសិនពេញបាននិយាយរៀបរាប់អំពីសេចក្តីចម្រើននៃសេដ្ឋកិច្ចចិនងាប់ហើយប្រធានបដីសហប្រធានបដីនៃសាធារណរដ្ឋចិនប្រជាមានិតណាហើយប្រធានបដីសហរដ្ឋអាមេរិកគេទៅស្រុកចិនស្មានតែគេភ្លើគេមិនដឹងសក្តានុពលភាពសេដ្ឋកិច្ចណាយើងមិនបាច់រៀបរាប់ថាចិនគឺជាប្រទេសមួយដែលបានអភិវឌ្ឍសេដ្ឋកិច្ចដល់រុងរឿងចាប់ពី6ក្បៀសឡើងលើហើយសពថ្ងៃនេះចិនបានមកដល់មាគ៌ាសេដ្ឋកិច្ចមួយទៀតគឺជាមាគ៌ាសេដ្ឋកិច្ចដែលមានគុណភាពមិនចាំនិយាយអញ្ចឹងទេណាអាមេរិកកាំងគេយល់អាបោះហ្នឹងឯងតែមិនបានជាលោកជីសិនពេញគាត់និយាយអញ្ចឹងពីពោះលោកជីសិនពេញគាត់និយាយប្រាប់ប្រជាជនចិន1300លាននាក់ឲ្យអឺកញ្ចោញនិយាយស្រួលមែនអ្ហ៎ពាក្យក្រៀមភាសាថាអឺកញ្ចោញអូចិនអឺកញ្ចោញអត់បានទេណាណាណាឡៅជីសិនពេញណាណាណាកងយេណាហើយទុយហៅហៅតាយលោកហើយតាគឺណាទៅអញ្ចឹងណាប្រទេសលោកធានជីសិនពេញគាត់និយាយល្អប្រទេសចិនមិនមែនអន់ទេប្រទេសចិនធំអាស៊ានចូលចិត្តស៊ីជោ you know ចូលចិត្ត break ចូលចិត្តស៊ីជោអញ្ចឹងទៅអញ្ចឹងលោកជីសិនពេញគាត់ត្រូវនិយាយតាមរបៀបហ្នឹងអញ្ចឹងសាររបស់លោកជីសិនពេញណាសាររបស់លោកជីសិនពេញគេហៅថា rhetorics គឺជាសារៈលិខិតដែលប្រកបទៅដោយវោហារសាស្ត្រហើយសារៈលិខិតរបស់លោកប្រធានដី Donald J. Trump វិញ reality គឺជាសារៈលិខិតដែលប្រកបទៅដោយភាពប្រកបនិយមអាហ្នឹងឯងជាចំណុចណាលោកអ្នកត្រូវជាចំណុចណាណាអាហ្នឹងឯងដែលលោកអ្នកអាចពិនិត្យមើលហើយលោកអ្នកអាចត្រឡប់ទៅមើលអីសោកគប់ហ្នឹងលោកអ្នកអាចយល់ចុះហេតុដើមនេះបានជាចេមឆ្កែអាមេរិកនេះវាមកនិយាយអញ្ចឹងវាមកអួតអញ្ចឹងវាមកនិយាយអញ្ចឹងមិនមែនទេខ្ញុំចង់ឲ្យបងប្អូនយល់អំពីសភាពការពិភពលោកដំណើរមួយមួយហ្នឹងខ្ញុំបានរៀបរាប់ឲ្យតាំងពីចេញដំណើរទៅក្បួននាវាផ្ទុកយន្តហោះ3ក្បួនដឹងគេចំណាយលុយអស់ប្រហែល100លានក្នុងមួយម៉ោងមួយថ្ងៃណាគេក្នុងនាវាផ្ទុកយន្តហោះមួយគាត់ណានាវាផ្ទុកយន្តហោះមួយមានទាហានជាង5000នាក់មានអាវុធយុទ្ធភណ្ឌហើយចុះ3ក្បួនក្បួននាវាផ្ទុកយន្តហោះ3ក្បួនបានទៅបណ្ដុំគ្នានៅតំបន់ Pacific ដឹងមួយថ្ងៃអស់ប្រហែលនេះដឹងមួយថ្ងៃអស់ប្រហែល100លានដុល្លារទេណាដូច្នេះហើយការធ្វើដំណើរលើកនេះគឺអស់លុយច្រើនណាអស់លុយច្រើនមែនតើណាបន្តមកទៀត
ការថ្លែងសន្ទរកថាដែលខ្ញុំបានរៀបរាប់បំបញ្ញនេះខ្ញុំចង់ជម្រាបថាអញ្ចេះជាបើកចំហគេថាវិក័យប័ត្រវិនិយោគនឹងការធ្វើជំនួញរវាងអាមេរិកនិងចិននោះវា250,000,000,000 250,000,000,000 $250 billion in trade deal អូខេចំនួនពិតប្រកប504ចំនួនពិតប្រកបនៃ trade deal រវាងអាមេរិកនិងចិនណា$504 billion ចំនួនជាងពាក់កណ្ដាលអត់ត្រូវបង្ហើបទេពីព្រោះបើបង្ហើបទៅវាបង្ហាញថាចិនហ្នឹងពេត្រណៃអាមេរិកហួសហេតុពេកអញ្ចឹងរដ្ឋការចិនហ្នឹងរដ្ឋាភិបាលចិនហ្នឹងគេអត់គេប្រាប់អាមេរិកថាអូខេ the deal make but you don't disclose the deal continue disclose in the following day មិនអាច disclose បានអញ្ចឹងទេព្រោះបើ disclose អញ្ចឹងទៅអា speculator នៅក្នុងទីផ្សារហ្នឹងវា speculate ថាចំប្រទេសចិននេះពេត្រណៃអាមេរិក$504 billion it must be something that indicate how kosher how is the stability of equity what is the status of finance what is the status of sovereign that អីសពគ្រប់ដូច្នេះហើយអាពួកផ្សារហ៊ុនហ្នឹងវាយកអា information ហ្នឹងវាទូងស្គរឡើងវាអាចឲ្យរញ្ជួយពិភពហិរញ្ញវត្ថុអញ្ចឹងប្រទេសចិនមិនអាចនឹងឲ្យអាមេរិកាំង disclose អញ្ចឹងបានគេចេះនិយាយគ្នាថាអូខេ let's do it ណាឥឡូវឲ្យតែមេដឹកនាំចំនួនហ្នឹងមកចុះហត្ថលេខានៅមុខយើងហ្នឹងអាណាមើមអាណាដែលគេមិនអាចវាយផ្សារហ៊ុនចិនបានបើមិនអញ្ចឹងទេនៅពេលដែលអាមេរិកាំងត្រឡប់ទៅស្រុកវិញផ្សារហ៊ុនចិនហ្នឹងគេត្រូវវាយលើរូបិយវត្ថុចិនគេត្រូវវាយលើប្រព័ន្ធសេដ្ឋកិច្ចចិនប្រព័ន្ធផលិតកម្មរបស់ចិនទីផ្សារហ៊ុនចិនគេវាយទៅលើ banking system របស់ចិនដូច្នេះហើយការដែលចិនត្រូវការតាក់ទងរុស្ស៊ីជាមួយអាមេរិកាំងហ្នឹងកុំឲ្យវាបាក់មុខចិនត្រូវតែលាក់ពាក់កណ្ដាលអញ្ចឹងអាចំនួន504,000,000,000 dollar ហ្នឹងគេយក250 billion dollar disclose into the signing ceremony លោកអ្នកត្រូវយល់ហ៎ឥឡូវនេះយើងយកអាចំនួន250,000ដែលគេប្រកាសហ្នឹងហើយយកមកគិតមើលលោកហ៊ុនសែនខ្វាក់កភ្នែកមួយរៀងថ្មីស្អុយលៀបពាក់ខោអាវមិនត្រង់ជ្រុងនឹងសួរថាតើការយកចិត្តទុកដាក់ទៅលើមនុស្សមហ៊ុនសែនហ្នឹងហើយនឹងការយកចិត្តទុកដាក់នឹងផលប្រយោជន៍របស់សហរដ្ឋអាមេរិកលោកសេរីនឹងប្រទេសចិនហ្នឹងវាខុសគ្នាប៉ុណ្ណាវាខុសគ្នា1,000,000ណា2,000,000ណា3,000,000ណាណាហើយសួរថាចុះបើសិនជាមានកើតអីឡើងបើអាមេរិកកាំងចង់ត្បកហ៊ុនសែនមកកញ្ញោសួរថាចិនហ្នឹងវាទៅជួយហ៊ុនសែនទេអាណិតទៅណាចិនវាចង់ប្រាប់វិញថាអូត្រូវដឹងណាគាត់ថាមែនអូត្រូវដឹងថាឮត្រូវដឹងអូរស៊ីរាប់ពាន់លានជាមួយអាមេរិកាំងអូភីលឺណាស់ទៅហើយទៅជួយឮអាហុងសែងទុកមួយណាវាអត់មានទេវាអត់មានទៅរួចទេដូច្នេះត្រូវដឹងផងអារបៀបយកអារបៀបគីងគក់អារបៀបបង្កាយបោកវាខុសគ្នាណាអារបៀបហ៊ីងវាខុសគ្នាប៉ុន្តែមេដឹកនាំខ្មែរមិនដែលយល់អញ្ចឹងទេមេដឹកនាំខ្មែរបានគេសន្យាថាជួយឯងតិចតួចនឹងប៉ោងពោះដោយហ៊ីងអញ្ចឹងហើយបានជាលាយអញ្ចឹងហើយបានជាដួលបាស់ដៃបាស់ជើងនឹងឲ្យយល់ទេណាអានឹងគឺជាចំណុចនៃសក្តានុពលភាពដែលយើងត្រូវយល់អំពីនយោបាយដែលខ្ញុំបានលើកឡើងមកជម្រាបអំពីទស្សនកិច្ចរបស់លោកប្រធានដីដូណាល់ជេត្រាំទៅកាន់ប្រទេសជប៉ុនកូរ៉េខាងត្បូងចិនឥឡូវខ្ញុំបាននិយាយដល់ចិនឥឡូវដល់និយាយដល់យួននិយាយដល់យួនណាមេដឹកនាំយួនបានមក
ទីក្រុង Washington ហើយបានជួបលោកប្រធានាធិបតី Donald J. Trump នៅសេតវិមានហើយបានចំណាយធ្វើវិក័យប័ត្រជាមួយលោកប្រធានាធិបតី Donald J. Trump ជាប្រាក់រាប់ពាន់លានដុល្លាររួចហើយអញ្ចឹងនៅពេលដែលលោកប្រធានាធិបតី Donald J. Trump បានអញ្ជើញទៅវៀតណាមហើយចំណាយពេល2ថ្ងៃនេះគឺជាការសងទៅកាន់វៀតណាមវិញថាខ្ញុំឲ្យមុខមាត់អ្នកឯងខ្ញុំចាត់ទុកអ្នកឯងជា partner របស់ខ្ញុំណាហើយដោយសារអ្នកឯងនឹងទទួលភ្ញៀវរឿង APEC ផងខ្ញុំឲ្យមុខមាត់អ្នកឯងប៉ិនមិនបាច់ចាំធ្វើវិក័យប័ត្រអីទេព្រោះវិក័យប័ត្រមេដឹកនាំយួនបានមកធ្វើវិក័យប័ត្រចំនួនជាមួយសហរដ្ឋអាមេរិកនៅសេតវិមានរួចហើយលោកអ្នកមានចាំទេហ្នឹងមួយមួយទៀតការមិនចូលទៅក្នុងប្រទេសថៃឡង់ក្រោយពីដុតខ្មោចស្ដាច់ទី9ហើយសហរដ្ឋអាមេរិកមិនចង់ទៅបន្ទោសប្រសិទ្ធចាន់អូចាពីព្រោះប្រសិទ្ធចាន់អូចាបានប្លន់អំណាចពីពួកថាក់សិនយល់នៅដូច្នេះហើយដើម្បីទុកមុខឲ្យប្រសិទ្ធចាន់អូចាសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យប្រសិទ្ធចាន់អូចាមកធ្វើវិក័យប័ត្រចំនួននៅសហរដ្ឋអាមេរិកនៅសេតវិមានរួចហើយដែលយោធាសៀមណាយោធាថៃឡង់ណាចំណាយប្រាក់ពាន់លានដុល្លារដើម្បីធ្វើវិក័យប័ត្រចំនួនជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹង Donald J. Trump skip Thailand កុំឲ្យ Thailand នឹងមានសម្ពាធណាមួយ Thailand ទាំងដុតខ្មោចស្ដាច់ហើយអញ្ចឹងគេទុកអញ្ចឹងដល់ពេលចុងក្រោយ Donald J. Trump គាត់ត្រូវទៅហ្វីលីពីនគាត់ត្រូវទៅហ្វីលីពីនហ្នឹងណាDuterte ដែលជាមនុស្សឆ្លើយជាមនុស្សកាប់សម្លាប់ក្រៅប្រព័ន្ធអីហ្នឹងណាមិនមែនគាត់មិនខ្លាចអាមេរិកទេប៉ុន្តែដើម្បី domestic consumption ដើម្បីវិរភាពរបស់គាត់នៅក្នុងប្រទេសគាត់អនុញ្ញាតឲ្យពួកឆ្វេងនៅក្នុងប្រទេសហ្វីលីពីននឹងធ្វើបាតកម្មអីចឹងទៅហើយថតដាក់កាសែតមុនពេលដែលលោក Donald J. Trump នឹងគាត់ចុះប៉ោះប៉ុន្តែលោកអ្នកចំណាំមើលនៅពេលដែលលោក Donald J. Trump បានទៅដល់ហ្វីលីពីនណាអារឿងអស់ហ្នឹងអត់មានទេពីពួក Duterte ហ្នឹងណាគឺជារោមជាមតូចមួយដែលអាមេរិកអាចផ្លុំធ្លាក់ដីបានណាហើយ Duterte គាត់យល់ណា Duterte បានផ្ញើសារមកឲ្យសហរដ្ឋអាមេរិកហើយស្រេចថាអ្វីដែលខ្ញុំនិយាយហ្នឹងជា domestic consumption domestic consumption គឺខ្ញុំនិយាយដើម្បីប្រយោជន៍ផ្ទៃក្នុងខ្ញុំមិនមែនមានន័យថាខ្ញុំហ្នឹងចង់ទៅជុលជាមួយនៅអាមេរិកទេណាខ្ញុំកុំច្រឡំណាពីពួក Duterte ហ្នឹងគាត់និយាយចេះគាត់ថាអាមេរិកគួរណាស់អនុញ្ញាតឲ្យគាត់ធ្វើហ្នឹងកិច្ចការអស់ហ្នឹងផងពីព្រោះអាមេរិកបានអនុញ្ញាតឲ្យមហាម៉ាត់មហាធាដែលជាមេដឹកនាំរបស់ម៉ាឡេស៊ីធ្វើរឹកបែបហ្នឹងជាច្រើនឆ្នាំដូច្នេះហើយហ្វីលីពីនសុំធ្វើរឹកបែបហ្នឹងផងនៅពេលដែលម៉ាឡេស៊ីមេដឹកនាំម៉ាឡេស៊ីតែងតែនៅជាមួយអាមេរិកមេដឹកនាំម៉ាឡេស៊ីមហាម៉ាត់មហាធាតែងតែធ្វើជាប្រឆាំងនឹងអាមេរិកដូច្នេះហើយគាត់សុំធ្វើអញ្ចឹងផងណាគាត់សុំធ្វើអញ្ចឹងផងអញ្ចឹងនៅពេលដំណើររបស់លោកប្រធានដី Donald J. Trump បានទៅដល់ហ្វីលីពីនហ្នឹងអាកិច្ចបាតកម្មហ្នឹងវាស្ងាត់ទៅវិញហើយនឹងសុំឲ្យយល់ទេណាហើយកុំច្រឡំបំផុតដើម្បីថ្នាក់ធ្នមអាមេរិកកុំឲ្យចោតប្រកាន់ទៅដូទើតេក្នុងរឿងដែលដូទើតេហ្នឹងចាញ់ផ្លាវហ្នឹងណាដូទើតេបានធ្វើ proposal មួយឲ្យអាមេរិកថានៅពេលដែលអាមេរិកវិលទៅកាន់ដាណាងនៃប្រទេសហ្វីលីពីននៃប្រទេសវៀតណាមវិញដូទើតេចង់ឲ្យអាមេរិកកាំងវិលទៅកាន់ប្រទេសហ្វីលីពីនវិញដែរណានៅពេលដែលដូទើតេហាក់ដូចជាបង្ហាញថាដូទើតេហ្នឹងទទួលជំនួយពីចិនក្រហមប៉ុន្តែដូទើតេបានប្រាប់ហើយថាមូលដ្ឋានស៊ូបិកបេហើយនិងមូលដ្ឋានខ្លាកអែរបេសរបស់អាមេរិកកាំងពីមុនហ្នឹងណាដូទើតេមិនឲ្យទៅចិនទេហើយចិនក៏បានប្រាប់អាមេរិកកាំងវិញដែរថាចិនមិនចង់បានមូលដ្ឋានហ្នឹងទេពីព្រោះចិន
មិនចង់ជុលគ្នាមួយជប៉ុនចំទេប៉ុន្តែជាឯករាជ្យរបស់ចិនចិនត្រូវប្រឆាំងជាមួយវត្តមានអាមេរិកនៅដាណាងអញ្ចឹងលោកប្រធានាធិបតីជីស៊ិនពីននឹងមានការតវ៉ាជាសម្ងាត់មួយជាមួយនឹងប្រធានាធិបតីដូណាល់ជេត្រាំថាកុំឲ្យអាមេរិកទៅបង្កើតមូលដ្ឋានអាកាសហើយនឹងមូលដ្ឋាននាវាចរនៅដាណាងឆាប់ពេកទុកពេលឲ្យជីស៊ិនពីននឹងកសាងជំហរខ្លួនបើសិនជាទៅបង្កើតមូលដ្ឋានអាកាសហើយនឹងមូលដ្ឋាននាវាចរនៅដាណាងប្រទេសវៀតណាមនឹងលឿនពេកចិនមិនអាចនឹងអត់ឱនអាមេរិកបានទេចិនត្រូវតែមានប្រតិកម្មអញ្ចឹងនៅពេលដែលលោកដូណាល់ជេត្រាំបានឆ្លងកាត់ប្រទេសវៀតណាម2ថ្ងៃលោកដូណាល់ជេត្រាំគាត់អត់និយាយរឿងមូលដ្ឋាននាវាចរហើយនឹងមូលដ្ឋានអាកាសនៅដាណាងទេហើយដឹងយួនធ្វើម៉េចទេយួនចង់រុញអាមេរិកប្រកាសថានឹងវិលទៅដាណាងវិញអញ្ចឹងយួនប្រឹងធ្វើ APEC meeting នឹងនៅក្រុងដាណាងដឹងមិនបានជាយួនប្រឹងធ្វើអា APEC meeting នឹងនៅក្រុងដាណាងទេពីព្រោះយួនចង់រុញដៃអាមេរិកឲ្យប្រកាសថានឹងវិលត្រឡប់ទៅកាន់ដាណាងវិញដើម្បីបំបាក់មុខចិនប៉ុន្តែយើងឃើញហើយរយៈកាលកន្លងមក24ម៉ោងយើងឃើញហើយណាថាលោកប្រធានាធិបតីដូណាល់ជេត្រាំមិននិយាយដាច់ខាតការវិលត្រឡប់នៃវត្តមានអាមេរិកនៅដាណាងមិនបានជាលោកប្រធានាធិបតីដូណាល់ជេត្រាំមិននិយាយដាច់ខាតក្នុងការត្រឡប់ទៅដាក់វត្តមានអាមេរិកនៅដាណាងពីព្រោះនៅពេលដែលលោកប្រធានាធិបតីដូណាល់ជេត្រាំបានទៅជួបជីស៊ិនពីងនៅប៉េកាំងជីស៊ិនពីងហើយនឹងដូណាល់ជេត្រាំបានព្រមព្រៀងគ្នារួចទៅហើយថាមិននិយាយការវិលត្រឡប់នៃវត្តមានអាមេរិកនៅដាណាងទេពីព្រោះវាជាការតែកំភ្លៀងចិនវាជាការតែកំភ្លៀងចិនដូច្នេះចិនប្រាប់ថាការតែកំភ្លៀងខ្ញុំត្រូវតែកម្រើកទោះបីខ្ញុំអន់ជាងអ្នកឯងដែរអ្នកឯងមិនអាចមកតែកំភ្លៀងខ្ញុំនៅអាស៊ីទេព្រោះខ្ញុំគឺជាមុខមាត់អាស៊ីខ្ញុំគឺជាមហាអំណាចមួយនៅអាស៊ីដូច្នេះអ្នកឯងកុំតែកំភ្លៀងខ្ញុំអ្នកឯងដាច់ខាតមិនត្រូវនិយាយពីវត្តមានការវិលត្រឡប់ទៅវិញរបស់វត្តមានអាមេរិកនៅដាណាងទេចឹងហើយបានជាលោកដូណាល់ជេត្រាំនឹងសំបីតាយួនវាមានល្បិចវារុញដូណាល់ជេត្រាំឲ្យទៅប្រជុំនៅដាណាងពីព្រោះអាទីក្រុងដាណាងគឺជាអនុសាវរីយ៍របស់អាមេរិកាំងលោកអ្នកជ្រាបអញ្ចឹងការទូតនឹងវារំដាក់គ្នាអញ្ចឹងណាមានតែមនុស្សខ្លះទេវាឆ្លើយអត់ដឹងអីទេចេញមកព្រៃអត់ដឹងអីចង្អេរចង្អាងចង់កង់ជាមួយទូតគេប៉ុន្តែវាមិនហ៊ានទៅជួបអ្នកធំទេបានត្រឹមឆ្លោះទូតអីប៉ុណ្ណឹងឯងហើយវាធ្វើឆ្លើយគេឲ្យទូតអីវានឹងតសបត់តអីអាហ្នឹងគេហៅ skirmishes ណា diplomatic skirmishes គឺការធ្វើអឺ arrogant ការទូតតាមរបៀបទៀបទៀបតែប៉ុណ្្នឹងទេអកលបុតនៅតាអ្នកភ្លេចហើយ
ឬពុទ្ធសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកន្តាមិនដេចលើជាតិនឹងកើពេលលីដល់ហើយបើយើងកន្តាមិនដេចលើជាតិនឹងកើសាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសើវដាយើងរុងរឿងអង្គតកានកានដោយជីវយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជីវជាថ្មី